ទៅលើពាក្យដែលបងបានប្រាប់ប្អូនមុននេះឆ្មាពាក់ស្បែកខ្លាក៏នៅតែជាឆ្មា ពាលពាក់មកុដក៏នៅតែជាពាលនិងខ្លៅពាក់អាវបណ្ឌិតក៏នៅតែជាខ្លៅហ្នឹងណាបងក៏ចង់ឲ្យខ្លួនឯងខ្លួនឯងហ្នឹងកុំកុំធ្វើបែបហ្នឹងកុំបើខ្លួនឯងជាឆ្មាខ្លួនឯងត្រូវអភិវឌ្ឍខ្លួនឯងមិនមែនទៅរកស្បែកខ្លាមកពាក់ទេខ្លួនឯងអាចអភិវឌ្ឍពីឆ្មាឡើងទៅបាននេះបងនិយាយនៃធៀបហ៎ព្រោះមិនមែនទៅរកស្បែកខ្លាយកមកពាក់ហើយឲ្យគេមើលឃើញតែខ្លួនឯងខ្លាទេបើខ្លួនឯងគឺជាពាលខ្លួនឯងឈប់ពាលទៅឬក៏ខ្លួនឯងកុំធ្វើជាពាលទៅណាហើយបើខ្លួនឯងគឺជាមនុស្សល្ងងខ្លៅសំទោសនិយាយពាក្យហ្នឹងយើងនិយាយថាមនុស្សអត់ចេះចុះខ្លួនឯងខំរៀនទៅអត់ចាំបាច់ទៅរកអីសញ្ញាបត្រអីមកដាក់តាំងអីទេខ្លួនឯងខំរៀនទៅបងហើយរបៀបដែលរៀនហ្នឹងបងប្រាប់ច្រើនហើយបើខ្លួនឯងមានទៅតាមបងខ្លួនឯងចេះច្រើនហើយគឺជាចំណេះដែលគ្មានបង្រៀននៅក្នុងសាលាទេបងហ៊ានធានាអត់មានបង្រៀនទេអញ្ចឹងកុំទៅធ្វើបែបហ្នឹងមុនហ្នឹងបងប្រាប់ឲ្យការពារឲ្យអភិវឌ្ឍការគិតដើម្បីដើម្បីឲ្យអាចសម្គាល់ឃើញថាអ្នកណាគឺជាឆ្មាអ្នកណាគឺជាខ្លាអ្នកណាគឺជាពាលអ្នកណាគឺជាខ្លៅអ្នកណាគឺជាបណ្ឌិតពិតប្រាកដឥឡូវនេះបងឲ្យប្អូនបងផ្ដាំណាព្រោះបងគ្មានសិទ្ធិចាត់ចែងជីវិតប្អូនទេប៉ុន្តែបងផ្ដាំថាកុំទៅកុំទៅធ្វើអីដែលខ្លែងខ្លាយបែបហ្នឹងបើចង់ខ្លាយជាបណ្ឌិតអត់ពិបាកទេរៀនទៅបងហើយសញ្ញាបត្រជារឿងមួយផ្សេងទេសញ្ញាបត្រជារឿងមួយផ្សេងអ្វីដែលពិតប្រាកដគឺនៅក្នុងខ្លួននេះអត់មាននរណាយកបានទេអត់មាននរណាយកពីបងបានទេបងប្រាប់បងឯងអត់ទេបងឯងដូចគ្នាខំរៀនទៅអាហ្នឹងគ្រាន់តែផ្ដាំឯងពីព្រោះដូចបងនិយាយដដែលបងចង់ចូលរួមជាមួយនឹងប្រទេសយើងអឺមហិច្ឆតារួមរបស់យើងគឺ2050ប៉ុន្តែឥឡូវហ្នឹងវា2025ហើយជិតខ្វះតែ25ឆ្នាំទៀតទេបើយើងនៅតែបដ ாய் ឲ្យយុវជនដូចវ័យបងឯង18 25ឆ្នាំនៅតែឡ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 ែមិនមែនទាំងអស់ទេប៉ុន្តែមួយចំនួនធំដែរយើងទៅអត់ដល់ទេ2050 25ឆ្នាំទៀតយុវជន18 25ឆ្នាំនឹងមានអាយុជុំវិញយ៉ាងហោចណាស់30ក្រាស់ឡើងទៅឬក៏40ឡើងទៅអាហ្នឹងគឺជាសសរទ្រូងពេញបឹកហើយបងវ័យ37ឥឡូវហ្នឹងបងឯងបូក25ឆ្នាំទៀតឃើញអញ្ចឹងពីអ្វីដែលបងសម្លឹងឃើញពីឥឡូវទៅហ្នឹងត្រូវដំយុវជនឲ្យខ្លាំងបន្តិចហើយតម្រង់ឲ្យត្រង់បើមិនអញ្ចឹងទេវាកងៃកងែវចុងក្រោយបងឯងត្រូវចាំឆ្មាពាក់ស្បែកខ្លាក៏នៅតែជាឆ្មាដែរអញ្ចឹងមិនបាច់ខំទៅបន្លំខ្លួនធ្វើជាខ្លាតាមរយៈពាក់ស្បែកខ្លាទេហើយពាលពាក់មកុដក៏នៅតែជាពាលដែរកុំធ្វើខ្លួនជាពាលហើយបើបណ្ឌិតវិញបណ្ឌិតពិតប្រាកដបើទោះពាក់អាវកចេះកចាស់ក៏នៅតែបណ្ឌិតដែរអញ្ចឹងខ្លៅពាក់អាវបណ្ឌិតក៏នៅតែជាខ្លៅដែរចាំទៅបងណា